កូនកែវ ចា អឺម៉ាក់សួរតិចមើលថាកូនឯងអឺអឺទៅខ្មែរកូនចូលចិត្តញ៉ាំអីគេខ្លះ កាផ្លូវមាន់ទឹកប៉ៅ ទឹកប៉ៅអញ្ចឹង កាផ្លូវមាន់នេះ ក៏ភ្លៅមាន់ ចា អញ្ចឹង ណាញ៉ា ឆ្ងាញ់ណាហើយកូនកែវកើតស្រុកណាកូន កើតសុកប្រាំង កូនកើតស្រុកបារាំង ចា អញ្ចឹងកូនកែវចេះនិយាយភាសាអីគេខ្លះចេះនិយាយភាសាបារាំង ប្រាំងអង់គ្លេសខ្មែរអេស្ប៉ាញ៉ុលតិចតិច អេស្ប៉ាញ៉ុលតិចតិច អេស្ប៉ាញ៉ុលតិចតិចហ្នឹងហើយហើយឥឡូវកូនកែវអឺនិយាយពាក្យអឺអឺខ្មែរអីខ្លះដែលកូនរៀនរៀនខ្មែរជាមួយគ្រូខ្មែរគ្រូបរៀនកូនពីអីគេខ្លះ ស្រអស្រអេ ស្រអអឺស្រអស្រអា ស្រអាស្រអេ ស្រអី ស្រអ៊ូ ស្រអីស្រអឺ ស្រអ៊ូ ស្រអឺស្រអូស្រអូស្រអ៊ូស្រអឺស្រអ៊ីស្រអេស្រអែ ម៉ែអ្នកនិយាយប្រាប់វិញអញ្ចឹងឲ្យកូនកែវចង់ទៅលេងខ្មែរឯងកូន ចា អញ្ចឹងកូនចង់ទៅលេងខ្មែរ កូនទៅមួយដង កូនទៅមួយដង ចាកូនចូលចិត្ត កូនចូលចិត្តអឺហើយកូនទៅខ្មែរកូនចង់ជួបណាគេខ្លះ ជួជួប family កូន គ្រួសារ ចា មានណាគេខ្លះ មានភីងភីង ហឹម ភីងទីនម៉ានីតា ញ៉ា លក្ខណៈពិមាន ហឹម ពូវុត ពូវុតចា អឺមីងហា មីងហា ម៉ាម៉ា ម៉ាម៉ា យាយ ម៉ាម៉ាម៉ាក់យាយជួបទាំងអស់គ្នាអ៊ំណូស៊ីយ៉ាជួបបងប្អូនទាំងអស់ណាកូនណាចាហើយកូនមានមានអារម្មណ៍មិនដែរកូននៅពេលដែលអឺស្រុកខ្មែរយើងកូនឮសូរថាស្រុកស្រុកថៃហើយស្រុកខ្មែរវាយគ្នាកូនបារម្ភអីគេកូនបារ កូនម្ភគ្រួ បារម្ភកុសាកូន កូនបារម្ភគ្រួសារកូនហ៎ ចាអមមីនៅមមីនៅខ្មែរ អឺកូនបារម្ភកូនអត់ចង់ឲ្យមានសង្គ្រាមទេកូនណោះអត់ចង់ឲ្យមាន war ទេ កូនអត់ចង់ឲ្យកូនណោះហឹមពួកអីកូនគ្រួសារកូននៅស្រុកខ្មែរទាំងអស់ណោះកូន ចា ហឹម okay អញ្ចឹងឯងចាំមើលឆ្នាំក្រោយម៉ាក់ជូនកូនទៅលេងខ្មែរណាកូនណោះ okay okay កូនខ្មែរគេធ្វើម៉េចពេលគេលា ជំរាបភ្លី ជំរាបលាចា Good girl.